មន្ទីរសន្តិសុខស21គឺជាស្ថាប័នពេញលេញមួយដែលមានបេសកកម្មស្វែងរកចម្លើយនិងកំទេចខ្មាំងរបស់មជ្ឈមបក្សបើយោងតាមការហោចូលនៃចំនួនអ្នកទោសនិងចំនួនអ្នកទោសដែលត្រូវបានសម្លាប់មន្ទីរសន្តិសុខស21ប្រហែលជាស្ថាប័នដ៏មានប្រសិទ្ធភាពបំផុតនៅក្នុងប្រទេសកម្ពុជាបើគិតពីការសង្កត់ធ្ងន់របស់បក្សឲ្យការពារខ្មាំងវិញមន្ទីរនេះក៏នៅតែមានសារៈសំខាន់ដែរទ្រឹស្ដីនៃរបបកម្ពុជាប្រជាធិបតេយ្យជឿថាមានខ្មាំងហើយការតាមដានរកខ្មាំងគឺជាធាតុផ្សំមួយមុខយ៉ាងសំខាន់ក្នុងការអនុវត្តជាក់ស្ដែងរបស់ខ្លួនដោយសារតែអ្នកដឹកនាំកម្ពុជាដើរតាមលទ្ធិម៉ៅខ្មាំងដែលប្រឆាំងនឹងបដិវត្តន៍ត្រូវបានបង្កើតជាបន្តបន្ទាប់ហើយការបោះសម្អាតក៏ចាំបាច់ត្រូវតែធ្វើជាបន្តបន្ទាប់ដែរដើម្បីធានាសន្តិសុខដល់មជ្ឈមបក្សនិងរក្សាភាពស្អាតស្អំនិងការពង្រីកកម្លាំងបើដូចនេះពាក្យថាខ្មាំងច្បាស់ជាមាននៅគ្រប់ទីកន្លែងការបោះសម្អាតខ្មាំងមិនចេះចប់ឡើយការកសាងនិងការពៀរប្រទេសត្រូវមានការរួមដៃគ្នាដោយដែរទិសស្លោករបស់បកកុម្មុយនីកម្ពុជាបានចែងថាដៃម្ខាងបង្កបង្កើនផលដៃម្ខាងវាយខ្មាំងចំពោះប៉ុលពតនិងដៃជើងរបស់ខ្លួនមិត្តនិងសត្រូវគឺជាទំនាស់ស្លាប់រស់ក្នុងការបែងចែកនេះប៉ុលពតបានស្រង់សម្ដីរបស់ម៉ៅសេតុងដែលនិយាយនៅឆ្នាំ1957ថាចំពោះការដោះស្រាយត្រឹមត្រូវនៃទំនាស់ក្នុងជួរប្រជាជនម៉ៅសេតុងបានចាត់ទុកការកម្ចាត់ខ្មាំងបដិវត្តថាជាឧទាហរណ៍នៃទំនាស់ទី1ពលគឺទំនាស់រវាងខ្មាំងនិងយើង20ឆ្នាំក្រោយមកនៅក្នុងសន្ទរកថារយៈពេល5ម៉ោងដែលនិយាយអំពីអធិភាពរបស់បកកុម្មុយនីសកម្ពុជាប៉ុលពតបាននិយាយថានៅក្នុងសង្គមកម្ពុជាមានទំនាស់ស្លាប់រស់ដូចជាសត្រូវដែលជាខ្សែបង្កប់របស់ចក្រពត្តិនិងបនប្រទេសកិរិយាបរទេសពួកនេះនៅតែបង្កប់ជាមួយយើងប្រព្រឹត្តនៅអំពើវិធសនីផ្សេងផ្សេងប្រឆាំងនឹងបដិវត្តខ្មាំងប្រភេទនេះមានចំនួនតូចទេប្រហែលជា1ឬ 2% ប៉ុណ្ណោះក្នុងចំណោមប្រជាជនយើងទាំងអស់តាមគំនិតរបស់ប៉ុលពតក្នុងចំណោមប្រជាជនកម្ពុជាចំនួន7លាននាក់យ៉ាងច្រើនមាន140ពាន់នាក់ស្មើនឹង 2% ប៉ុណ្ណោះជាខ្មាំងពិតប្រាកដរបស់របបនេះប៉ុលពតបន្ថែមថាទំនាស់ជាមួយពួកទាំងនេះត្រូវតែដោះស្រាយតាមវិធីដែលយើងដោះស្រាយជាមួយខ្មាំងដទៃទៀតដែរវិធានការទាំងនេះរួមមាននិយាយលួងឲ្យស្រួលស្ដាប់និងអប់រំខ្មាំងមួយចំនួនហើយនៅសល់ពីនោះព្យាយាមធ្វើកុំឲ្យមានបញ្ហាចុងក្រោយពលពតស្នើឲ្យបំបែកនិងកំទេចមនុស្សមួយចំនួនតូចពលគឺអ្នកដែលប្រឆាំងបដិវត្តដាច់ខាតនិងអ្នកដែលចូលដៃជើងជាមួយខ្មាំងបរទេសប្រឆាំងនឹងជាតិខ្លួនឯងប្រជាជនខ្លួនឯងនិងបដិវត្តដោយដែលពលពតបាននិយាយដូច្នេះដែរមានប្រជាជនចំនួនរាប់ពាន់នាក់ត្រូវបានសួរចម្លើយធ្វើទរណកម្មនិងសម្លាប់ចោលនៅមន្ទីរស21កម្ពុជាប្រជាធិបតេយ្យបានបែងចែកខ្មាំងជា2ពួកគឺខ្មាំងខាងក្នុងនិងខ្មាំងខាងក្រៅដោយដែលស្តាលីននិងម៉ៅបានធ្វើដែរខ្មាំងខាងក្រៅមានមហាអំណាចដឹកនាំដោយសហរដ្ឋអាមេរិកដែលប្រឆាំងនឹងសង្គមនិយមនិងពួកសាររើនិយមឬពួកវៀតទីនិយមដូចជាសហភាពសូវៀតវៀតណាមនិងសម្ព័ន្ធមិត្តប៉ុលពតនិងបកពួកច្រើនតែនិយាយថាការបំផ្លាញប្រទេសកម្ពុជាមានសារៈសំខាន់ណាស់ចំពោះខ្មាំងទាំងនេះដែលតាមរយៈពួកនេះវាមានលទ្ធភាពសម្រេចគោលបំណងរបស់វាដូចគ្នានេះដែរឯកសារដែលថៃរក្សាទុកនៅមន្ទីរស21នៅខែមីនាឆ្នាំ1976បានប្រមាណមើលថាកងកម្លាំងវៀតណាមខាងត្បូងនិងវៀតណាមកុម្មុយនីសដែលត្រូវបណ្ដាញចេញពីតំណែងកំពុងតែសហការីរីករាយជាមួយគ្នានៅក្នុងប្រទេសវៀតណាមដើម្បីផ្ដួលរលំរបបកម្ពុជាប្រជាធិបតេយ្យដោយសហការជាមួយប្រទេសថៃនិងក្រុមកងនាវាចរទី7របស់អាមេរិក6ខែក្រោយមកមានឯកសារមួយទៀតនៅមន្ទីរសន្តិសុខស21ដែលដកស្រង់ព័ត៌មានអំពីអតីតយុទ្ធជនរបបលន់នល់ដែលទទួលការវឹកហាត់នៅសហរដ្ឋអាមេរិក
បានសរសេរអំពីអង្គការសិទ្ធិសញ្ញាអាស៊ីភីអាគ្នេយ៍មួយដែលមានតៃវ៉ាន់កូរ៉េខាងត្បូងឥណ្ឌូនេស៊ីនិងវៀតកុងជាសមាជិកគោលគំនិតនយោបាយចម្បងរបស់អង្គការនេះគឺចង់កំទេចកម្ពុជាប្រជាធិបតេយ្យនៅឆ្នាំ1978នួនជាមន្ត្រីជាន់ខ្ពស់ទី2របស់មជ្ឈមបកបានប្រាប់ដល់ភ្ញៀវជនជាតិដាណេម៉ាកថាគឺថាអ្នកណាក៏ដឹងដែរថាសហរដ្ឋអាមេរិកមានផែនការចង់ប្លន់អំណាចពីយើង6ថ្ងៃក្រោយពីការរំដោះភ្លាមគម្រោងការនេះមានការចូលរួមពីសំណាក់សហរដ្ឋអាមេរិកកាស៊ីបេនិងវៀតណាមក្រុមនេះបំរុងវាយព្រមគ្នាពីខាងក្នុងនិងខាងក្រៅប៉ុន្តែយើងបានកំចាត់ផែនការនេះទាន់ខាងខាងក្រៅងាយស្រួលសម្គាល់ណាស់ពួកនេះត្រូវបានខ្វាត់ខ្លួនត្រួតពិនិត្យយ៉ាងប្រុងប្រយ័ត្នដោយកងការពារនិងមិត្តភ័ក្តិមហាអំណាចដោយដពលពតបាននិយាយទៅកាន់កម្មាភិបាលរបស់ខ្លួននៅក្នុងឆ្នាំ1977ថាប្រទេសចិនអាចជួយកម្លាំងសត្រូវរបស់យើងមានមិត្តដូចជាចិននេះពិតជាល្អណាស់ក៏ប៉ុន្តែក្រុមប្រឆាំងផ្ទៃក្នុងរបស់របបនេះពិបាកសម្គាល់ណាស់មានគ្រោះថ្នាក់ជាងខាងខាងក្រៅចំណែកអ្នកដែលធ្វើសកម្មភាពចេញមុខមិនបង្កជាគ្រោះថ្នាក់អ្វីឲ្យលេចធ្លោនោះទេសមាជិកភាពទាំងនេះរួមមានប្រជាជនថ្មីឬ17មេសាដែលត្រូវបានជំលះចេញពីទីក្រុងនានាកាលពីឆ្នាំ1975និងប្រជាជនទាំងប្រុសទាំងស្រីនៅសល់ពីសង្គមម្ចាស់ដែលមានដើមកំណើតនិងប្រវត្តិរូបប៉ះពាល់ដល់បដិវត្តន៍ក្រោយថ្ងៃ17ខែមេសាឆ្នាំ1975ប្រជាជននេះរាប់សែននាក់ត្រូវស្ថិតនៅក្រោមការឃ្លាំមើលយ៉ាងប្រុងប្រយ័ត្ននៅតាមទីជនបទក៏បញ្ជូនទៅសាលាអប់រំដែលមានលក្ខណៈមិនខុសពីគុកប៉ុន្មានឡើយហើយនៅទីនោះមានមនុស្សរាប់ពាន់នាក់ត្រូវបានបាត់បង់ជីវិតខ្មាំងផ្ទៃក្នុងអ្វីដែលធ្វើឲ្យប៉ាក់មានការព្រួយបារម្ភជាងគេនោះគឺខ្មាំងបង្កប់ស៊ីរុងផ្ទៃក្នុងទោះបីជាប្រជាជនទាំងនោះបានចូលបម្រើបដិវត្តក៏ដោយប៉ុន្តែឥឡូវកំពុងតែក្បត់នឹងបដិវត្តទៅវិញនៅក្នុងខែឧសភា1975នួនជាបានវាយប្រហារខ្មាំងប្រភេទនេះជាចំហក្នុងឱកាសនិយាយជាមួយកម្មាភិបាលបាក់ពី3ខែក្រោយមកបទពិចារណាកថានៅក្នុងសុភើទងបដិវត្តប្រកាសថាខ្មាំងផ្ទៃក្នុងបានព្យាយាមផ្លាស់ប្ដូរពណ៌សម្បល់របស់បដិវត្តនៅឆ្នាំ1978បទពិចារណាកថាមួយនៅក្នុងទីនានុបវត្តបានសរសេរប្រឆាំងនឹងអ្នកដែលកាន់ផ្លាកបដិវត្តបណ្ដោះអាសន្នខ្លែងខ្លួនធ្វើជាអ្នកបដិវត្តបង្កប់ខ្លួនដើម្បីកសាងកម្លាំងនៅក្នុងជួរបដិវត្តនិងបំផ្លាញបដិវត្តពេលដែលបដិវត្តយើងចុះខ្សោយមិនក្តៅឬមិនប្រយុទ្ធដាច់ខាតនៅពេលដែលបណ្ដាញផ្ទៃក្នុងឬពេលដែលយើងកាត់ផ្ដាច់ពីមហាជនប៉ុន្តែឥឡូវនេះពលកម្លាំងបដិវត្តប្រមូលផ្ដុំគ្នាមានអំណាចខ្លាំងក្លាពេលដែលបណ្ដាញសម្ងាត់ភ្ញាក់រលឹកដល់ចំណុចនេះខ្មាំងបង្កប់ផ្ទៃក្នុងលែងអាចលាក់ខ្លួនទៀតហើយទោះជាខ្មាំងទាំងនោះសំខាន់យ៉ាងណាក៏ដោយគ្រប់សកម្មភាពស្ងប់ស្ងាត់ការពារខ្លួននិងបិទមុខដែលសម្ដៅគំតិចបដិវត្តត្រូវបានមហាជនមើលឃើញយ៉ាងច្បាស់ហើយអាចគំតិចតែម្ដងគឺអស់នៅចិត្តចុងបញ្ចប់នៃរបបនេះពេលនិយាយជាមួយដេននួនជាបានកត់សម្គាល់ថាយើងមិនព្រួយបារម្ភអំពីការឈ្លានពានដោយយោធាពីខាងក្រៅទេយើងបារម្ភបំផុតគឺខ្មាំងផ្ទៃក្នុងការឆ្លិចរកខ្មាំងផ្ទៃក្នុងចេះតែបន្តជ្រៅទៅស្មុកស្មាញទៅស្មុកស្មាញទៅនិងពិបាកជាងការកំទេចជន់ក្បត់ទៅទៀតគំនិតកេងប្រវ័ញ្ចចំណងចំណោចិត្តនិងអាកប្បកិរិយារបស់ពួកខបដីត្រូវបានគិតថាមានកប់យ៉ាងជ្រៅនៅក្នុងមនសិការរបស់ប្រជាជនគ្រប់រូប
ហើយនេះគឺជាដើមកំណត់របស់ប៉ុលពតដែលដើរតាមស្តាលីននិងម៉ែននៅឆ្នាំ1977ប៉ុលពតបានប្រកាសថាយើងទាំងអស់គ្នាបាននាំមកជាមួយនៅសារជាតិបណ្ណសង្គមម្ចាស់ដែលបានចាក់ឫសយ៉ាងជ្រៅតាំងពីជំនាន់មុនមុនគំនិតទាំងនេះត្រូវតែកំពេចមុននឹងសម្រេចគោលដៅសង្គមនិយមមួយឆ្នាំមុននេះអ្នកនិពន្ធសុភៅតុងបដិវត្តម្នាក់បាននិយាយថាចំពោះសមាជិកបកនិងកម្មាភិបាលបកយើងត្រូវតែជំរុះចោលរបស់អ្វីក៏ដោយឲ្យតែជារបស់វណ្ណៈជិះជាន់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនជំហរទស្សនៈមនោសញ្ចេតនាទំនៀមទម្លាប់បព្វធម៌ដែលស្ថិតនៅក្នុងខ្លួនយើងទោះតិចឬច្រើនក៏ដោយក្នុងការបោះសម្អាតជនក្បត់និងប្រជាជនកុំឲ្យមានគំនិតកហបតីសន្តិបាលបានធ្វើការយ៉ាងទូលំទូលាយគ្មានដែនកំណត់និងគ្មានមេត្តាដោយដែលពាក្យស្លោករបស់កម្ពុជាប្រជាធិបតេយ្យបាននិយាយថាការចាប់ខ្លួនមនុស្ស10នាក់ដោយច្រឡំប្រសើរជាងច្រឡំដោះលែងមនុស្សម្នាក់ដែលមានកំហុសពេលដែលត្រូវបានរកឃើញចាប់ខ្លួននិងយកទៅមន្ទីរស-21ជនសង្ស័យរបស់មជ្ឈិមបកបានក្លាយទៅជាជនមានកំហុសគឺមានកំហុសដោយសារខ្លួនត្រូវបានចាប់ចងមិនមែនដោយសារខ្លួនបានប្រព្រឹត្តកំហុសនោះទេអ្នកទោសត្រូវទទួលរងនៅអំពើអមនុស្សធម៌យ៉ាងតន់ហន់និងដាច់ខាតដោយដលន់ណុលចាត់ទុកអ្នកប្រឆាំងនិងខ្លួនជាថ្មើរដែរសហភាពសហរដ្ឋអាមេរិកចាត់ទុកជនកុម្មុយនីស្តកម្ពុជាមិនមែនជាអាមេរិកាំងដោយដពលពតនិងបកពួកចាត់ទុកខ្មាំងផ្ទៃក្នុងថាជាជនបរទេសនិងមិនស្អាតស្អំអញ្ចឹងដែរខ្មាំងផ្ទៃក្នុងអាចនាំឲ្យមានគ្រោះថ្នាក់ធំណាស់នៅក្នុងគម្រោងចុងក្រោយដូចបានធ្វើការប្រៀបធៀបយុទ្ធសាស្ត្ររបស់ខ្មាំងផ្ទៃក្នុងទាំងនោះទៅនឹងសត្វខ្មោចនៅក្នុងឈើឬប្រេងដែលជ្រាបនឹងប្រៀបធៀបទៅនឹងដង្កូវឬមីរោគដែលកើតចេញមកពីសេអ៊ីអាវៀតណាមនិងអ្នកដទៃទៀតក្នុងការវាយប្រហារប្រជាជនបដិវត្តន៍ក្លាហាននៅពេលដែលមនុស្សម្នាក់មានជំងឺអ្នកនោះច្បាស់ជាចម្លងជំងឺទៅអ្នកដទៃទៀតមិនខានបើមិនក្តិចបណ្ដោវាទេនោះការប្រឆាំងបដិវត្តន៍បើមិនក្តិចបណ្ដោវាទេនោះការប្រឆាំងបដិវត្តន៍នឹងរាលដាលកាន់តែខ្លាំងឡើងយ៉ាងប្រកបនៅក្នុងខែធ្នូឆ្នាំ1976ប៉ុលពតបាននិយាយសង្កត់ធ្ងន់ទៅលើកម្មាភិបាលបកកុម្មុយនីស្តកម្ពុជាដែលលើកពីមនោគមវិជ្ជាដែលតាក់ទងនឹងបច្ចេកទេសពេទ្យបន្តិចបន្តួចថាយើងមិនអាចមើលឃើញវាច្បាស់ទេមានជំងឺត្រូវតែពិនិត្យឲ្យបានច្បាស់ពីព្រោះកម្ដៅនៃការធ្វើបដិវត្តប្រជាជននិងធ្វើបដិវត្តប្រជាធិបតេយ្យវាមិនស្មើនឹងការតស៊ូរបស់ប្រជាជននិងការតស៊ូវណ្ណៈឡើយយើងខំស្វែងរកមេរោគនៅក្នុងបកប៉ុន្តែมันបានជោគជ័យនៅក្នុងបកជួតបនឹងក្នុងជួប្រជាជនយើងនឹងអាចរកឃើញមេរោគចង្រៃនោះវានឹងត្រូវបានកម្ចាត់ចេញដោយសារធាតុពិតរបស់សង្គមដោយនៅក្នុងសម្ដីផ្សេងទៀតរបស់ប៉ុលពតដែរសម្ដីមួយឃ្លានេះមានលីឡំដោយការសន្និដ្ឋានការមិនទុកចិត្តគ្នានិងគំនិតសង្ឃឹមទុកមុនគំនិតនេះមិនបានកំណត់ឲ្យច្បាស់អំពីសារជាតិពិតរបស់បដិវត្តមិនបានបញ្យល់អំពីទំហំនៃជំងឺប៉ុណ្ណាឬសំខាន់បំផុតមិនបានបង្ហាញឲ្យឃើញថាបកពិតជាមានកម្លាំងក្បត់សម្ងាត់បង្កប់មែនឬក៏យ៉ាងណាទេប៉ុន្តែសម្ដីនេះនិយាយយោងរបៀបមិនច្បាស់និងពិបាកយល់ដល់ការឃ្លាំមើលនៅអំឡុងពេល10ឆ្នាំចុងក្រោយការធ្វើវិសុទ្ធកម្មក្នុងឆ្នាំ1975វិសុទ្ធកម្មការបោះសម្អាតដែលធ្វើឡើងដោយមជ្ឈិមបកនិងអនុវត្តនៅមន្ទីរសន្តិសុខស-21អាចចែកចែងជាពីរជំហានធំធំជំហានទី1គឺចាប់ធ្វើឡើងពីខែកញ្ញាឆ្នាំ1975ដល់ខែកញ្ញាឆ្នាំ1976
ជំហានទី2គឺបន្តរហូតមកដល់ថ្ងៃដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យមនុស្សដែលជាមុខសញ្ញាក្នុងការធ្វើវិសុទ្ធកម្មការបោះសម្អាតលើកទី1គឺប្រជាជនស៊ីវិលនិងយុទ្ធជនមានសក្តិធំៗរបស់របបលន់នល់ជាលទ្ធផលប្រជាជនរាប់ពាន់នាក់ត្រូវបានប្រមូលយកទៅសម្លាប់ចោលផ្ទុយទៅវិញនៅក្នុងប្រទេសវៀតណាមប្រជាជនជំពូកនេះត្រូវបានបញ្ជូនទៅកន្លែងអប់រំកសាងខ្លួនដែលនៅទីនោះមានប្រជាជនជាច្រើនត្រូវស្លាប់និងរាប់ម៉ឺននាក់បានលេចមុខមកសារជាថ្មីអំពើមនុស្សឃាតក្នុងឆ្នាំ1975នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យក៏ដូចជាការអប់រំកសាងខ្លួននៅប្រទេសវៀតណាមដែរគឺធ្វើឡើងតាមបញ្ជាពីថ្នាក់លើដាច់ខាតតាមចម្លើយសារភាពរបស់ជូចាន់នៅក្នុងឆ្នាំ1977បានឲ្យដឹងថាក្រោយពីប្រទេសទាំងមូលត្រូវបានរំដោះអង្គការបានផ្ដើមអនុវត្តនៅការគំទេចមន្ត្រីចាប់ពីឧត្តមសេនីយ៍ចុះមកដល់វីរៈសេនីយ៍ទូព្រមទាំងភ្នាក់ងារសន្តិសុខប៉ូលីសដំរុបយោធានិងរដ្ឋការប្រតិកិរិយាជាបន្តបន្ទាប់ការសម្លាប់មនុស្សនេះបានធ្វើឲ្យសង្គ្រាមស៊ីវិលរីកកាន់តែធំនិងបង្ហាញអំពីអំពើឃោរឃៅទៀតផងគំរូប្រវត្តិសាស្ត្រនៃសង្គ្រាមស៊ីវិលអាចរកបាននៅសហភាពសូវៀតក្រោយឆ្នាំ1917នៅប្រទេសចិនក្នុងអំឡុងឆ្នាំ1949ដល់50និងនៅប្រទេសវៀតណាមក្នុងឆ្នាំ1954ទាំងនេះគឺជាការចងអល់បញ្ជាក់តាមយោបល់របស់លោកណោមឆមស្គីនិងអេដវ៉ាតហាមែននៅក្នុងប្រទេសបារាំងក៏ដូចជាប្រទេសកម្ពុជាដែរកំហឹងរបស់ប្រជាជនអំណាចកំហឹងរបស់ជនរងគ្រោះព្រមទាំងកង្វះការធានាពីអំពើយុត្តិធម៌ផងបានរួមបង្កជាអំពើមួយដែលហួសពីដែនសមត្ថកិច្ចរបស់តុលាការទៅទៀតរួមទាំងការសម្លាប់ពេញទឹកពេញដីផងនៅក្នុងប្រទេសកម្ពុជាយុទ្ធនាការសម្លាប់មនុស្សនៅខែមិថុនាឆ្នាំ1975ត្រូវបានកាត់បន្ថយដោយមជ្ឈមបក្សក្រោយនោះបន្តិចដំណើរការតាមលិខិតស្នាមដែលគ្រប់គ្រងដោយសន្តិបាលតាក់ទងនិងចំណាត់ការប្រឆាំងនឹងខ្មាំងត្រូវបានអនុវត្តខ្លាំងឡើងជាលំដាប់ចាប់តាំងពីខែតុលាឆ្នាំ1975ជនដែលត្រូវសង្ស័យថាប្រឆាំងនឹងបដិវត្តលែងត្រូវបានសម្លាប់ភ្លាមៗទៀតហើយប៉ុន្តែបែរជាត្រូវយកមកសួរចម្លើយនិងតម្រូវឲ្យសរសេរចម្លើយសារភាពរបស់ខ្លួនសិនទើបចាត់ការជាការក្រោយអ្នកទូទាំងអស់រួមទាំងមន្ត្រីរបបលន់នល់ជនជាតិខ្មែរដែលសិក្សានៅបរទេសអ្នករត់ចោលជួមនុស្សដែលមានពុតត្បុតជនជាតិខ្មែរដែលមានទំនាក់ទំនងខ្សែរយៈជាមួយរបបធៀវគីនៅក្នុងក្រុងសៃហ្គុននិងប្រជាជនដែលហៅថាខ្មែរហាណូយដែលត្រូវមកចំបាក់សង្ស័យនិងត្រូវបានបោះសម្អាតដោយបកគុំនៃកម្ពុជាតាំងពីឆ្នាំ1972មកនៅក្នុងឆ្នាំ1976ពេលដែលធ្វើវិសុទ្ធកម្មខ្លាំងដល់កម្រិតកំពូលហើយនោះខ្មែរក្រហមបានប្រឹងប្រែងយ៉ាងពេញទំហឹងក្នុងការពង្រីកអំណាចរបស់ខ្លួននៅក្នុងប្រទេសនិងកសាងកិត្តិស័ព្ទរបស់ខ្លួននៅលើឆាកអន្តរជាតិនៅខែមករារដ្ឋធម្មនុញ្ញរបស់កម្ពុជាប្រជាធិបតេយ្យត្រូវបានផ្សព្វផ្សាយជាសាធារណៈនៅខែមេសាការបោះឆ្នោតមួយត្រូវបានរៀបចំឡើងរដ្ឋាភិបាលកណ្ដាលត្រូវបានបង្កើតហើយវិធានការផ្សេងៗក៏ត្រូវរៀបចំឡើងដើម្បីបង្កើតកងទ័ពជាតិវិទ្យុភ្នំពេញបានប្រកាសថាកម្មកររោងចក្រចំការកៅស៊ូឈ្មោះប៉ុលពតដែលគ្មាននរណាម្នាក់ស្គាល់ឈ្មោះក្រៅពីប៉នោះគឺជានាយកដ្ឋានរដ្ឋមន្ត្រីនៅខែឧសភាសន្តិបាលបានផ្ទេរប្រតិបត្តិការរបស់ខ្លួនមកទួលស្លែងវិញមិនបានយូរប៉ុន្មានផងរលកនៃវិសុទ្ធកម្មលើកទី2ក៏ចាប់ផ្ដើមដោយសារតែទួលស្លែងជាគុកនយោបាយដ៏ធំនៅក្នុងទីក្រុងភ្នំពេញប្រភេទជនរងគ្រោះដែលរៀបរាប់ខាងលើត្រូវបានបន្តនាំចូលក្នុងគុកនេះដើម្បីសួរចម្លើយនិងសម្លាប់ប៉ុន្តែបាទតាមអលីសាបេតបេកឺនិយាយថាឥឡូវនេះបាក់បានបដូរពីការកំទេចពួកកហបដីមកកំទេចពួកមាននិន្នាការកហបដីនៅក្នុងបាក់វិញការផ្លាស់ប្ដូរនេះបានបណ្ដាលឲ្យមានរបបមួយដែលពោពេញដោយក្តីរន្ធត់
ហើយដែលបន្តរហូតមកដល់ពេលដួលរលំនៃរបបកម្ពុជាប្រជាធិបតេយ្យដូច Hannah Arendt បានបញ្ចេញទស្សនៈរបស់គាត់ថាតរតែក្រោយពេលដែលខ្មាំងពិតត្រូវបានកំទេចអស់និងមានការចាប់ផ្ដើមស៊ើបរកមុខសញ្ញាខ្មាំងទើបគ្រប់គ្នាដឹងថាមានរបបផ្ដាច់ការមែនរលកវិសុទ្ធកម្មលើកទី2ការតាមរកខ្មាំងសត្រូវបានបង្កើនល្បឿនតាមរយៈព្រឹត្តិការណ៍ពីរដែលធ្វើឲ្យរំជួលនិងមានអាចកំបាំងមិនអាចពន្យល់បាននៅថ្ងៃទី25ខែកុម្ភៈឆ្នាំ1976មានការផ្ទុះអាវុធមួយនៅទីក្រុងសៀមរាបស្របពេលដែលប្រជាជនមើលឃើញយន្តហោះរបស់បរទេសកំពុងតែហោះហើរពីលើទីនោះដែរនៅដើមខែមេសាមានការផ្ទុះដោតចៃដន្យមួយនៅក្នុងក្រុងភ្នំពេញចំពោះប៉ុលពតព្រមទាំងអ្នកដែលធ្វើការនៅគៀកខ្លួនហាក់បីដូចជាគិតថាវាជាការផ្ទុះរាប់រហាដល់ពេញទំហឹងមួយពិតណាស់ព្រឹត្តិការណ៍ដែលកើតឡើងពីលើកនេះនៅតែមិនមានលក្ខណៈច្បាស់លាស់នៅឡើយជាទូទៅរបបកម្ពុជាប្រជាធិបតេយ្យបានទម្លាក់កំហុសអំពីការផ្ទុះនេះទៅលើភ្នាក់ងារ CIA ដែលការចោទនេះធ្វើឡើងនៅចុងឆ្នាំ1978ដោយចោទថាការផ្ទុះទៅលើកងទ័ពកម្ពុជាប្រជាធិបតេយ្យនៅក្នុងទីក្រុងនេះជាសកម្មភាពរបស់វៀតណាមថ្នាក់ដឹកនាំបកបានសង្ស័យថាកុយធួនហៅខួនលេខាភូមិភាគឧត្តរមានការពាក់ព័ន្ធនៅក្នុងរឿងផ្ទុះនៅខេត្តសៀមរាបថ្នាក់ដឹកនាំបកក៏មានការសង្ស័យចំពោះលេខាភូមិភាគបូព៌ាដែលជាយុទ្ធជនជើងចាស់ឈ្មោះសោភឹមហៅសូវណ្ណាថាជាអ្នកនាំបង្កការផ្ទុះគ្រាប់នៅក្នុងរាជធានីដែរជនទាំងពីរនេះនៅតែទទួលភារកិច្ចដដែលទោះជាមួយរយៈពេលខ្លីក្រោយពីការផ្ទុះកុយធួនត្រូវបានកោះហៅមកភ្នំពេញដើម្បីមើលការខុសត្រូវខាងពាណិជ្ជកម្មជាមួយបរទេសនិងសួរចម្លើយអំពីកំហុសសិលធម៌ក៏ដោយនៅថ្ងៃទី8ខែមេសាឆ្នាំ1976ជិតមួយសប្តាហ៍ក្រោយពីការផ្ទុះនៅក្នុងទីក្រុងភ្នំពេញកុយធួនត្រូវបាននាំយកមកឃុំនៅក្នុងគុកក្នុងសាលាពិសេសជិតព្រះបរមរាជវាំងស្ថិតនៅមិនឆ្ងាយប៉ុន្មានពីអគារដែលមានឆ្មាំយ៉ាងកក់កុញការពារបងធំធំស្នាក់នៅនៅក្នុងខែឧសភានិងខែមិថុនារលកវិសុទ្ធកម្មទី2បានចាប់ផ្ដើមឡើងដោយការគ្រងទុកក្នុងការបង្ហាញពីលំដាប់លំដោយនៃការធ្វើវិសុទ្ធកម្មនេះដោយប្រើទិន្នន័យបានមកពីចម្លើយសារភាពដែលធ្វើឡើងជាបន្តបន្ទាប់ខ្ញុំមិនបានប្រកាន់ចំហថាតើចម្លើយសារភាពនោះមានលក្ខណៈពិតឬថាអ្នកទោសមានកំហុសឬអត់យ៉ាងណានោះទេដោយសារតែការសម្រេចចិត្តទាំងនេះអាចធ្វើឲ្យមេដឹកនាំដែលស្វែងរកប្រវត្តិរូបគួរឲ្យទុកចិត្តរបស់អ្នកដែលប្រឆាំងនឹងកម្ពុជាប្រជាធិបតេយ្យខកចិត្តនោះខ្ញុំត្រូវតែបង្ហាញនៅហេតុផលរបស់ខ្ញុំដែរគឺថាហេតុផលទី1ដោយគ្មានការបញ្ជាក់អះអាងពីប្រភពផ្សេងៗមានការពិតតិចតួចណាស់នៅក្នុងចម្លើយសារភាពលើកលែងតែប្រវត្តិរូបផ្ទាល់ខ្លួនដែលអាចយកធ្វើជាការពិតបានយើងមិនអាចសម្រេចថាក្រោមការធ្វើទរណកម្មតើអ្នកទោសព្រមសារភាពពីការពិតនិយាយអ្វីដែលអ្នកសួរចម្លើយឲ្យនិយាយនិយាយអ្វីដែលអ្នកសួរចម្លើយចង់ស្ដាប់ឬប្រឌិតការពិតពាក់កណ្ដាលកុហកពាក់កណ្ដាលលាយជាមួយគំនិតស្រមើស្រមៃពាក់កណ្ដាលឬយ៉ាងណានោះទេប៉ុន្តែទោះជាយ៉ាងនេះក្តីក៏យើងនៅតែអាចសន្មតបានថាភាគច្រើននៃចម្លើយសារភាពរបស់អ្នកទោសគឺមិនត្រឹមតែប្រឌិតឡើងឲ្យសមទៅតាមអ្វីដែលថ្នាក់ដឹកនាំនៅមន្ទីរសន្តិសុខស-21យល់ថាសមរម្យតាមការចង់បានរបស់មជ្ឈិមបកប៉ុណ្ណោះទេប៉ុន្តែថែមទាំងថាការនិយាយរឿងជាខ្សែសង្វាក់និងការសន្ទនាដោយអំពើគ្រៀវក្រោធជួនកាលត្រូវបានផ្សំធ្វើជាចម្លើយសារភាពទៀតផងហេតុផលទី2គឺមានឯកសារតិចតួចណាស់ដែលនៅសេសសល់ស្ដីអំពីការសម្រេចចិត្តធ្វើឡើងដោយមជ្ឈិមបកតាក់ទងនឹងខ្មាំង
យើងគ្រាន់តែដឹងថាដៃជើងរបស់អ្នកទោសត្រូវបានតាមដានចាប់ខ្លួនរួចហើយនិងបានប្រព្រឹត្តកំហុសឆ្គងផ្សេងៗព្រមទាំងស្ថិតនៅក្រោមការសង្ស័យប៉ុន្តែយើងពិបាកកំណត់ណាស់ថាហេតុអ្វីបានជាអ្នកទោសត្រូវចាប់ខ្លួនចំពោះអ្នកទោសថ្នាក់ទាបទំហំនៃបទឧក្រិដ្ឋគឺដូចគ្នានឹងបាក់ពួកដែលខ្លួនសែបគប់ដែរផ្ទុយមកវិញអ្នកទោសដែលមានឋានៈខ្ពស់ខ្ពស់ត្រូវបានបង្ខំឲ្យឆ្លើយថាបានរៀបចំផែនការផ្ដួលរលំឬធ្វើវិធាសនីប្រឆាំងនឹងបដិវត្តន៍ដោយបង្កើតជាបកប្រឆាំងប៉ុនប៉ងធ្វើឃាតថ្នាក់ដឹកនាំឬរិះគន់នយោបាយរបស់មជ្ឈិមបកវាពិបាកកំណត់ណាស់ថាតើការសំគំនិតពិតជាមានលក្ខណៈច្បាស់លាស់មែនឬក៏អ្នកសំគំនិតពិតជាត្រូវបានចុចឈ្មោះពិតប្រកបមែនដែរឬអត់ទោះបីជាគ្មានតុលាការឬចៅក្រមក្នុងរបបកម្ពុជាប្រជាធិបតេយ្យក៏ដោយតែការកាត់ទោសត្រូវផ្អែកលើចម្លើយសារភាពសង្ខេបច្បាស់ជាងនេះទៀតផ្អែកលើប្រភេទផុសតាងដែលប្រមូលឲ្យចៅក្រមត្រួតពិនិត្យតាមប្រព័ន្ធយុត្តិធម៌ប្រទេសបារាំងត្រូវបានអនុវត្តនៅក្នុងប្រទេសកម្ពុជាចម្លើយសារភាពត្រូវបានរៀបចំនៅមន្ទីរសន្តិសុខស-21ជូនចៅក្រមមជ្ឈិមបកដែលគ្មានអ្នកណាស្គាល់មុខដោយសារតែភាពមិនចេះខុសដែលអះអាងដោយមជ្ឈិមបកនិងភាពសម្ងាត់នៅជុំវិញមន្ទីរសន្តិសុខស-21លទ្ធភាពនៃកំហុសភាពគ្មានទោសនឹងការដោះលែងគឺមិនត្រូវបានរាប់បញ្ចូលផងទេលើពីនេះទៀតការប្រើពាក្យមានទោសឬមិនមានទោសចំពោះអ្នកទោសនៅមន្ទីរសន្តិសុខស-21គឺមិនត្រឹមត្រូវឡើយការប្រើពាក្យទាំងនេះផ្ដល់នូវភាពស្របច្បាប់នៃប្រព័ន្ធយុត្តិធម៌មួយចំពោះគម្រោងការដ៏គួរឲ្យស្អប់ខ្ពើមដែលតាមរយៈគម្រោងការនេះអ្នកទោសទាំងអស់នោះទោះបីជាបានប្រព្រឹត្តអ្វីក៏ដោយមុនពេលដែលខ្លួនរៀបនិយាយត្រូវបានផ្ដន់ទានទោសដល់ជីវិតរួចជាស្រេចដំណើរការធ្វើឡើងនៅមន្ទីរសន្តិសុខស-21ពេលខ្លះហាក់ដូចជាមានលក្ខណៈដូចគ្នានឹងដំណើរការរបស់ Red Queen នៅក្នុងរឿង Alice in Wonderland និងរឿងប្រលំលោករបស់ Kafka ដែលមានចំណងជើងថាការជំនុំជម្រះក្តីដែរម្យ៉ាងទៀតអ្នកដែលមានកំហុសច្បាស់ក្រឡែតប្រឆាំងនឹងកម្ពុជាប្រជាធិបតេយ្យអាចសំតែបើផ្អែកការយល់ឃើញតែពីខាងក្រៅគឺជាវរៈបរោះពិតពិតចំណែកឯជនរងគ្រោះជាជនស្លូតត្រង់គ្មានកំហុសដែលប្រឆាំងហើយសំគំនិតជាមួយនឹងមេគីដឹកនាំនឹងការអនុវត្តជាក់ស្ដែងមិនគួរចាំបាច់ផ្ដល់កិត្តិយសថាជាពលរដ្ឋគោរពច្បាប់ដោយរបបមួយដែលធ្វើការបោសសម្អាតទាំងកំហុសតាមរយៈប្រព័ន្ធតុលាការឡាប់នៅក្នុងពិភពពេញទៅដោយការជ្រួចច្របល់នៃរបបកម្ពុជាប្រជាធិបតេយ្យក៏ដូចជាបដិវត្តន៍បារាំងនិងប្រទេសអឺរ៉ុបដែលត្រូវកាន់កាប់កាលពីសង្គ្រាមលោកលើកទី2ដូច្នោះដែរភាពមានទោសនិងភាពគ្មានទោសតែងតែទទួលឥទ្ធិពលដោយសារការឡាងចុះពីអំណាចរបស់ថ្នាក់ដឹកនាំការឆ្លើយតបផ្សេងៗគ្នារបស់ប្រជាជនបារាំងចំពោះការកាន់កាប់របស់អាល្លឺម៉ង់ក្នុងសង្គ្រាមលោកលើកទី2បង្ហាញឲ្យឃើញពីការប្រៀបធៀបយ៉ាងមានប្រយោជន៍ទៅនឹងព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាដោយពាក្យផ្សេងៗគ្នាដូចជាអាត្មានិយមជាតិនិយមនិងការក្បត់ដែលអំពើទាំងនេះអាស្រ័យថាតើអ្នកណាខ្លះធ្វើបដិវត្តន៍ហើយនៅកន្លែងណាពេលណានិងដល់កម្រិតណាបាទធ្វើការប្រៀបធៀបឲ្យជ្រៅជាងនេះទៀតឃើញថាព្រឹត្តិការណ៍ទាំងនេះបានកើតមានឡើងចំពោះគណៈភិបាលបកគុំនៃកម្ពុជាក្រោយឆ្នាំ1977ឬក៏មុននេះដែលដឹកនាំគាំទ្រដោយបរទេសវៀតណាមឬក៏បដិវត្តន៍របៀបវៀតណាមនាំឲ្យមានការលួចឆក់ភាពរាដានៃទូរភិក្សនិងអំពើខុសខើមិនរើសមុខនិងគ្មានព្រំដែននៃកម្ពុជាប្រជាធិបតេយ្យនៅត្រឹមឆ្នាំ1978មានប្រជាជនកម្ពុជារាប់ពាន់នាក់ដែលត្រូវបន្ថយការបាត់បង់របស់ខ្លួនបានត្រូវដាក់ឲ្យស្ថិតនៅក្រោមអំណាចរបស់វៀតណាមនិងលទ្ធភាពនៃការគ្រប់គ្រងថ្មីតាំងពីដើមមកហាក់ដូចជាគ្មាននរណាម្នាក់យល់ថាកម្ពុជាប្រជាធិបតេយ្យមានការដឹកនាំគម្រូឡើយនៅក្នុងករណីប្រហាក់ប្រហែលគ្នានេះមានពលរដ្ឋបារាំងតិចណាស់ដែលបានប្រឆាំងនឹងពេតាំងឬក៏ក្រម
ក្នុងឆ្នាំ1940ប៉ុន្តែក្រោយមកនៅឆ្នាំ1943ពលរដ្ឋបារាំងជាច្រើនបានបែរមកប្រឆាំងនឹងពេតាំងវិញប៉ុន្តែនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនាឆ្នាំ1977និងឆ្នាំ1978អ្នកចុះចូលនឹងរបបកម្ពុជាប្រជាធិបតេយ្យបានត្រូវដាក់ទោសដោយរដ្ឋាភិបាលដែលយល់ថាអ្នកទាំងនោះបានរត់ចូលមកខាងអ្នកឈ្នះវិញការធ្វើបសុតកម្មក្នុងភូមិភាគបូព៌ានៃប្រទេសកម្ពុជានៅឆ្នាំ1978ក្នុងគោលបំណងបំបត្តិការប្រឆាំងតវ៉ានិងទប់ស្កាត់កុំឲ្យប្រជាជនរត់ទៅប្រទេសវៀតណាមកាន់តែច្រើនឡើងច្រើនឡើងនោះបានបង្កឲ្យមានផលប៉ះពាល់ដល់ការប្រឆាំងរបស់អ្នកដែលនៅរស់រានមានជីវិតដោយមិនដឹងខ្លួនអ្នកដែលបានរួចផុតពីការធ្វើវិសុទ្ធកម្មដូចជាមេដឹកនាំសំខាន់ៗហេងសំរិនជាស៊ីមនិងសខេងក៏បានចូលរួមជាមួយខ្មែរហាណូយដែលរួចខ្លួននិងចុះចូលតាំងពីមុនមកមួយចំនួនទៀតដើម្បីបង្កើតជារបបមួយចាប់ផ្ដើមគ្រប់គ្រងប្រទេសក្រោយពីការឈ្លានពានលុកលុយរបស់វៀតណាមហេតុផលចុងក្រោយគឺថាអំពើឃោឃៅគួរឲ្យភ្ញាក់ផ្អើលនៃរបបកម្ពុជាប្រជាធិបតេយ្យប្រឆាំងនឹងប្រជាជនខ្លួនឯងដែលត្រូវបានចងក្រងនៅបណ្ណាសារដ្ឋានរបស់មន្ទីរសន្តិសុខស-21បានរួមបញ្ចូលនៅភាពអាចមានដែលថាក្នុងករណីណាមួយនោះពលពតដងដៃជើងមានផុសតាំងបញ្ជាក់អំពីការសមគំនិតផ្ដួលរលំរបបដែលខ្លួនដឹកនាំដោយ Steel Header បានមានប្រសាសន៍យ៉ាងដូច្នោះដែលថាមានចម្លើយសារភាពច្រើនណាស់ដែលមានបញ្ជាក់ត្រង់ចំណុចនេះទោះបីជាគ្មានការអះអាងថាវាពិតក៏ដោយហើយវាជាការខុសឆ្គងមួយក្នុងការចាត់ទុកអ្នកទាំងអស់នៅមន្ទីរសន្តិសុខស-21សុទ្ធតែជាជនគ្មានកំហុសគ្មានពាក់ព័ន្ធក្នុងការរួមគំនិតពីព្រោះចម្លើយសារភាពរបស់ខ្លួននិយាយពីអ្វីដែលមិនសមហេតុសមផលដោយសារតែរបបដែលខ្លួនរស់នៅនោះវាអាក្រក់ឬដោយសារតែអ្នកទោសទាំងនោះត្រូវបានធ្វើទុកបុកម្នេញខូចខើព្រៃផ្សៃខ្លាំងពេក។